ជម្រាបសួរប្រិយមិត្តទស្សនិកជនទាំងអស់ជាទីមេត្រីបាទថ្ងៃនេះខ្ញុំបាទមកដល់ប្រាសាទមួយដែលមានឈ្មោះថាប្រាសាទប្រិយវិហារបាទប្រាសាទប្រិយវិហារនេះគឺមានទីតាំងស្ថិតនៅក្នុងភូមិស្វាយជេកឃុំស្វាយជេកស្រុកអង្គរធំខេត្តសៀមរាបបាទគឺប្រាសាទនេះស្ថិតនៅក្នុងព្រៃនេះតែម្ដងបងប្អូនបាទកន្លែងនេះគឺជាទីទួលតូចមួយបាទគឺមានប្រាសាទសាងសង់នៅកណ្ដាលព្រៃនោះនៅលើទួលនោះតែម្ដង បាទអញ្ចឹងចូលទៅទស្សនាទិដ្ឋភាពខាងក្នុងនៃប្រាសាទនឹងទាំងអស់គ្នាតើនៅសល់ល្អប៉ុណ្ណាបាទមានសភាពបែបណាបាទល្អល្អះយ៉ាងណាបាទប៉ុន្តែមុននឹងចូលខ្ញុំបាទសូមបង្ហាញអំពីកសិនទឹកសិនបាទបាទប្រាសាទព្រៃវិហារនេះគឺបែរមុខទៅទិសខាងកើតបាទបងប្អូនបាទនេះជាកសិនទឹកបាទកសិនទឹកប៉ែកខាងត្បូងគឺ មានកសិនទឹកព័ទ្ធជុំវិញតំបន់ប្រាសាទនេះផងដែរបាទប្រាសាទនេះសាងសង់នៅលើទីទួលមួយដែលមានកសិនទឹកព័ទ្ធជុំវិញបាទបាទខាងនេះគឺជាកសិនទឹកប៉ែកខាងជើងបាទគឺនៅអមផ្លូវចូលច្រកខាងកើតហ្នឹងបងប្អូនបាទនេះជាកសិនទឹកប៉ែកខាងជើងបាទ បាទអញ្ចឹងប្រាសាទនេះនៅក្នុងព្រៃនេះតែម្ដងបងប្អូនណាប្រឹងក្នុងព្រៃនេះតែម្ដងអូខេអញ្ចឹងសូមបងប្អូនចូលទៅទស្សនាជាមួយខ្ញុំបាទទាំងអស់គ្នាអំពីទិដ្ឋភាពខាងក្នុងនៃប្រាសាទនេះតើនៅល្អល្អះប៉ុណ្ណាបាទឬក៏បាក់បែកអស់ទៅហើយអញ្ចឹងសូមបងប្អូនធ្វើដំណើរតាមខ្ញុំទស្សនាជាមួយខ្ញុំបាទទាំងអស់គ្នានេះការរុករកប្រាសាទរបស់ខ្ញុំបាទគឺមកដល់ទីតាំងមួយហើយបាទទីតាំងនេះគឺស្ថិតនៅ ក្នុងភូមិស្វាយជេកឃុំស្វាយជេកស្រុកអង្គរធំខេត្តសៀមរាបបាទបាទយើងឃើញថាការសាងសង់ប្រាសាទរបស់ដូនតារបស់យើងគឺដូនតារបស់យើងគាត់សាងសង់និយាយទៅប្រាសាទពេញតែទូទាំងប្រទេសតែម្ដងទិញទាំងទូទាំងអាណាចក្រខ្មែរតែម្ដងបងប្អូនបាទហើយយើងឃើញថាការសាងសង់ប្រាសាទរបស់ដូនតាយើងគឺឆ្ពោះមកទិសខាងលិច ពុទ្ធទិសខាងលិចហើយឆ្ពោះទៅទិសពាយ័ព្យនៃអាណាចក្ររបស់ខ្មែរយើងតែម្ដងបងប្អូនបាទគឺប្រាសាទនេះគឺសុទ្ធតែស្ថិតនៅខាងជើងរាជធានីនៃក្រុងអង្គរធំបាទអូខេអញ្ចឹងសូមបងប្អូនចូលទស្សនាជាមួយខ្ញុំបាទទាំងអស់គ្នាបាទបាទឃើញហើយឃើញប្រាសាទហើយប៉ុន្តែឃើញបែបជាកំពូលទេ អត់ឃើញមានតួទេបាទបាទបាទចូលមកខាងក្នុងនេះគឺអញ្ញាធរដែនដីគាត់បានត្រួសព្រៃឡើងវាលឆេងបាទតែយើងមើលពីខាងក្រៅគឺឃើញព្រៃក្រាស់បាទឃើញព្រៃក្រាស់តែបើយើងចូលមកខាងក្នុងវាលទេបាទព្រោះអញ្ញាធរគាត់បានថែទាំដែរបាទនេះគឺជាប្រាសាទហើយប៉ុន្តែមិនដឹងជា ផ្នែកណាមួយនៃប្រាសាទទេបងប្អូនបាទនេះគឺជាត្របកផ្កាឈូកបាទត្របកផ្កាឈូកតែម្ដងនេះក្បាច់ត្របកផ្កាឈូកបាទត្របកផ្កាឈូកនេះយើងគិតថានេះរូបចម្លាក់នេះបាទនេះជាកំពូលឬក៏ត្រង់ចំណុចណាយើងអត់ដឹងខ្ញុំអត់ដឹងទេបងប្អូនបាទនេះបាទបាទក្បាច់រចនាដែលមានត្របកផ្កាឈូកបែបនេះគឺសង្ស័យថាជាប្រាសាទកសាង อันในขนมราชการประบาดจีปันมันตีปันปีบางคนบ้างบางยังเคยเนี่ยเจี๊ยประสาทได้สร้างซ่องอุตตึปรุกดอลประพุทธศาสนาบ้างก็ปัจจัยมันฉบับล้อเต้ปลุกผมมีเอกสารนะบัญชีไอ้บ้านฉบับล้อนู้เต้บางคนบ้างนี่จะการสัมพันธ์บอกขยมเต้บ้างยังเคยอันนี้คือเจี๊ยสอบปิดบางคนนะสอบปิดคือบัก จะปีใบกำนับในกลายนี้นี่คือสอบปิดได้ได้มีรูปจำลักษณ์สะอาดเหมือนเต้นบัจจารณาสะอาดเหมือนเต้นในเลยสอบปิดนี่บักออดให้โอเคจังตัวตุสนาบรรทออดเตี้ยบางโอนมาตาในมีนประสาทนาเตี้ยโดยเชี่ยมันจราเต้ยังเคยยังเคยท่าประสาทในขนมตีตัวนี่เชี่ยประสาทโต้เต้แต่มันดังจะก่อสร้างในขนมราชการนาในขนมศตวรรษที่ประมาณ ให้ก็ก่อสร้างอุตตึดอลศาสนาไว้นุเตบองโอนไปบาทนี้ดอลหายคือเจี๊ยบตีตัวนี่เจี๊ยบประสาทมวยได้เจี๊ยบตัวปลอมประสาทมวยได้ยังเคยแต่ประสาทนี้คือ
កសាងអំពីថ្មភក់បាទសុទ្ធតែថ្មភក់អត់ឃើញមានបំណែកថ្មអីផ្សេងផ្សេងទៀតទេបងប្អូនណាឃើញតែថ្មភក់នេះបាក់បែកតិចតីអស់ហើយគឺនៅអញ្ញាធរគាត់បានយកមកកលនៅចំណុចនេះនៅម្ដុំតនេះបាទបាទប្រាសាទនេះសូមបញ្ជាក់ម្ដងទៀតគឺមានឈ្មោះថាប្រាសាទព្រៃវិហារបាទប្រាសាទព្រៃវិហារនេះក្បាច់ត្រង់នេះស្អាតមែនតើបងប្អូនក្បាច់រចនានេះស្អាតណាស់ស្អាតមែនតើនេះបានគូឲ្យសោកស្ដាយពន់ពេកគឺបានបាក់បែកតិចតីអស់ទៅហើយបងប្អូននៅសល់តែកំណាត់ថ្មណាបំណែកថ្មដុំដុំចឹងហើយរដ្ឋអំណាចរបស់យើងគាត់បានរដ្ឋអំណាចអញ្ញាធិរបស់យើងគាត់បានយកមកកោនៅចំណុចនេះបាទត្រង់នេះគឺជាសង្ស័យថាជាកំពូលនៃប្រាសាទតែម្ដងបងប្អូនបាទនេះយើងឃើញច្រើនណាស់នៅខាងមុខនោះមួយធំនេះនៅខាងនេះមាន2 3ទៀតតែមាន2 3ទៀតបាទការរុករកប្រាសាទរបស់ខ្ញុំបាទនេះគឺខ្ញុំមើលអាចឃើញនៅក្នុង Google Map តែប៉ុណ្ណោះបងប្អូនទើបរកឃើញបាទព្រោះថានៅក្នុងសៀវភៅអីផ្សេងផ្សេងដូចជាមិនមានសរសេរមិនមាននិយាយអំពីប្រាសាទនេះឡើយបងប្អូនបាទនេះខ្ញុំអាចឃើញនៅក្នុង Google ទេនៅក្នុង Google Map ទេបងប្អូនក្បាច់ស្អាតមែនតើនេះក្បាច់រចនានេះហើយសិតតែថ្មភក់បងប្អូននេះប្រាសាទនេះគឺសាងសង់នៅទីនេះឬក៏យ៉ាងម៉េចបាទឃើញតែថ្មភក់ហើយនេះឃើញកំពូលដូចជាកំពូលប្រាសាទតូចតូចអញ្ចឹងបងប្អូនបាទតូចតូចអញ្ចឹងមិនដឹងជាយ៉ាងម៉េចទេរូបរាងនៃប្រាសាទនេះមិនដឹងថាយ៉ាងម៉េចស្រមៃយើងសម័យអត់ឃើញអត់ដល់តែម្ដងបងប្អូនបាទមិនដឹងថាប្រាសាទនេះយ៉ាងម៉េចនេះក៏តូចតូចយ៉ាងនេះបាទអត់យល់បាទនេះត្រង់ចំណុចណានៃតួប្រាសាទភិកចានធ្វើរចនាបថបែបនេះគឺជាកំពូលប្រាសាទឯងប៉ុន្តែហេតុអីក៏តូចតូចយ៉ាងហ្នឹងបាទហេតុអីក៏តូចតូចយ៉ាងហ្នឹងបាទយើងឃើញថាអត់ដូចជាអត់ឃើញមានប្រាសាទអីផ្សេងទៀតទេឃើញមានតែប៉ុណ្្នឹងបងប្អូនបាទខ្ញុំដើររុករកពេញបរិវេណហើយប៉ុន្តែដូចជាអត់ឃើញមានប្រាសាទអីទៀតនេះជាសិតតែបំណែកដុំថ្មនៃប្រាសាទតែបានបាក់បែកបាទបាត់ប្របាយពេញណាបាទដូចជាអត់ឃើញមានប្រាសាទអីទៀតទេគឺក៏អត់មានទេអានេះក៏មិនមានអីដែរបាទតែជាមានតែប៉ុណ្្នឹងអូនេះម្នាស់តាអូបែបជាពរដ្ឋគាត់បានមកដាំម្នាស់នៅត្រង់នេះគាត់តែម្នាស់បាទអត់ឃើញមានប្រាសាទអីទៀតទេបងប្អូនគឺមានតែប៉ុណ្្នឹងឃើញមានតែប៉ុណ្្នឹងឃើញមានតែប្រាសាទបាក់បែកនៅកោម្ដុំហ្នឹងបាទចឹងខ្ញុំបាទសូមបញ្ជាក់ម្ដងទៀតប្រាសាទនេះមានឈ្មោះថាប្រាសាទព្រៃវិហារបាទមានទីតាំងស្ថិតនៅក្នុងភូមិស្វាយជ័យឃុំស្វាយជ័យស្រុកអង្គរធំខេត្តសៀមរាបបាទបើសិនជាបងប្អូនមានបំណងចង់មកទស្សនាបងប្អូនសូមធ្វើដំណើរពីច្រកប្រខ័ណ្ឌបាទប្រាសាទប្រខ័ណ្ឌគឺបងប្អូនធ្វើដំណើរមកកាន់ក្រុងអង្គរធំហើយចេញមកទ្វារដីឆ្នាំងទ្វារខាងជើងហើយបត់ទៅខាងប្រាសាទប្រខ័ណ្ឌបន្ទាប់មកមានបងប្អូនធ្វើដំណើរបាត់ឆ្វេងគឺទៅតាមគេហៅថាឃុំភូមិលៀងដៃឬក៏ឃុំលៀងដៃនៃស្រុកអង្គរធំនឹងតែម្ដងបងប្អូនហើយមកខាងជើងត្រង់បងប្អូនណាមកខាងជើងត្រង់មកខាងជើងត្រង់ហើយមកដល់វិទ្យាល័យមួយដែលឈ្មោះថាវិទ្យាល័យសម្ដេចដេកជោអង្គរធំហើយបងប្អូនមានផ្លូវគ្រោះក្រហមបាត់ខាងឆ្វេងដៃបាទមកត្រង់យើងអាចទស្សនាចូលទៅទស្សនាមុននឹងមកទស្សនាប្រាសាទព្រៃវិហារនេះបងប្អូនអាចទី1បងប្អូនចូលទៅទស្សនាប្រាសាទភ្នំដីឬក៏ប្រាសាទភ្នំ3ហ្នឹងបាទនៅប្របមាត់ស្ទឹងហ្នឹងបាទទៅទិសខាងជើងហើយបន្តមកចាំបងប្អូនធ្វើដំណើរមកទស្សនាបន្តគឺប្រាសាទព្រៃវិហារនេះតែម្ដងបងប្អូនបាទឬក៏បងប្អូនធ្វើដំណើរចូលមកតាមឃុំស្វាយជ័យក៏បានដែរហើយមកទិសខាងជើងមកហើយបងប្អូនក៏សួរនាំ
អំពីទីតាំងព័ត៌មានអីផ្សេងផ្សេងអំពីប្រាសាទហ្នឹងពីសំណាក់ប្រជាពលរដ្ឋដែលគាត់រស់នៅតំបន់ក្នុងភូមិតាមផ្លូវហ្នឹងបាទសួរគាត់ទៅគាត់នឹងផ្ដល់នឹងប្រាប់យើងហើយបាទបាទអូខេអញ្ចឹងអរគុណច្រើនបងប្អូនសម្រាប់ការទស្សនាជាមួយខ្ញុំបាទអញ្ចឹងរាល់ការកំហុសខុសឆ្គងនៅពាក្យសម្ដីរបស់ខ្ញុំបាទដែលអត្ថាធិប្បាយទៅនិយាយទៅមិនសមមិនគួរកប3លឹះលួសត្រង់ចំណុចណាមួយសូមបងប្អូនមេត្តាខន្តីអភ័យទោសបាទហើយក៏សូមអរគុណដល់ចំអរគុណច្រើនមែនទែនចំពោះការទស្សនាវីដេអូរបស់ខ្ញុំបាទបាទអញ្ចឹងនៅក្នុងគណៈនេះខ្ញុំបាទក៏សូមអរគុណសូមជម្រាបលីហើយជួបគ្នានៅវីដេអូប្រាសាទថ្មីថ្មីជាបន្តទៀតដែលជាការរុករករបស់ខ្ញុំបាទបាទអរគុណបាទសូមជម្រាបលី